បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទ ដោយតែប្រិមត្តបានជ្រាបហើយថាពេលនេះតារាកំ្លែងអ្នកនាងស្រីសុកណ្ដាហៅស្រីខ្ញុំកំពុងតែជួបទុក្ខជាទម្ងន់ដោយសារតែលុយខ្លួនជំពាក់បំណុលគេរហូតដល់ទឹក 50 ម៉ឺនដុល្លារជាងខ្ញុំបានរៀបរាប់ទាំងទឹកភ្នែកថាលុយដែលខ្លួនជំពាក់នោះគឺដោយសារតែខ្លួនខ្ចីគេមករកស៊ីដោយសារតែជំពាក់ច្រើនពេកទើបមួយខែរកសង តែការប្រាក់គេមិនចង់គ្រប់ផងយ៉ាងណាមិញបើយាកមកមើលអារម្មណ៍ពីប្តីរបស់ខ្ញុំវិញលោកកៃដោបានបញ្ជាក់ថាចំពោះលុយដ៏ច្រើនសន្ធឹកសន្ធាប់ដែលខ្ញុំជំពាក់គេមុននេះគឺលោកបានឲ្យដឹងទៀតថាហើយទើបតែដឹងកាលពីថ្មីៗនេះតែប៉ុណ្ណោះ ក្រោយប្រពន្ធគាត់ព្យាយាមលាក់បាំងគាត់រហូតគ្រាន់តែលោកដឹងភ្លាមធ្លាក់ថ្លើមផ្លើបគ្រប់យ៉ាងបានហួសពេលបាត់ទៅហើយតាមទំនេរដែរទោះបីជាប្រពន្ធរបស់ខ្លួនធ្លាក់ខ្លួនដល់ថ្នាក់នេះក៏ដោយលោកកៃដោនៅតែនិយាយទៅកាន់ប្រពន្ធបែបនេះថាប្រសិនបើប្រពន្ធរបស់លោកត្រូវបានជាប់គុកឬក៏យ៉ាងណានោះលោកមិនបានបោះបង់នាងចោលនោះទេ លោកសន្យាថានឹងនៅមើលថែកូនៗចាំរហូតប្រពន្ធមានសេរីភាពវិញហើយលោកជាមួយនឹងភរិយារបស់លោកគឺកាន់ដៃគ្នាចាប់ដើមពីចំណុចសូន្យមកវិញព្រោះពេលនេះលោកជាមួយនឹងគ្រួសារអស់ពីខ្លួនហើយបាទឥឡូវនេះបាទប្រិមិត្តបាទក៏ក្រាក់ពេញបណ្ដាញសង្គម Facebook បាទអំពីបាទខ្ញុំបានជំពាក់លុយគេបាទជិត60ម៉ឺនដុល្លារសហរដ្ឋអាមេរិក បាទឥឡូវនេះបាទស្វាមីរបស់គាត់បានបង្ហោះនៅក្នុងគេហទំព័រ Facebook បាទទោះបីជាប្រពន្ថជំពាក់គេយ៉ាងណាក៏ដោយក៏គាត់នៅតែតស៊ូនឹងស្រឡាញ់ប្រពន្ថរបស់គាត់ដែរបាទបាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេចបាទជួយ Like Subscribe និងShare និងសញ្ញារូបកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា